សួស្តីអ្នកទាំងអស់គ្នាបន្តទៀតយើងនៅធ្វើលំហាត់បន្តនៅក្នុងទំព័រ27ដដែលតែយើងលំហាត់លេខ19បាទលំហាត់នេះតាមពិតទៅវាជាបាតុភូតដែលយើងជួបប្រទះនៅក្នុងថ្នាក់ទី11តាក់ទងទី12ក៏ក្រសួងលើកយកមកដាក់ឲ្យយើងបកស្រាយអញ្ចឹងយើងមើលទាំងអស់គ្នាគេថាកាលណាគេឲ្យចំហាយអេតាណុលឆ្លងកាត់អាលុយមីននៅ400អង្សាសេគេទទួលបានចំហាយទឹកនឹងពាក្យទទួលបានចំហាយទឹកយើងកំណត់សម្គាល់មួយទទួលបានចំហាយទឹកអេតាណុលមិនប្រតិកម្មពាក្យថាអេតាណុលមិនប្រតិកម្មអ្នកទាំងអស់គ្នាកុំយល់ច្រឡំថាប្រតិកម្មនេះបង្កើតបានអេតាណុលមិនមែនទេគឺជាអេតាណុលដែលអត់បានចូលរួមប្រតិកម្មឲ្យចេញជាចំហាយទឹកទី2ទី3នឹងទទួលបានឧស្ម័នម្យ៉ាងទៀតដែលឧស្ម័ននោះបំរែពណ៌សូលសុងប្រូមបាទអញ្ចឹងលទ្ធផលតាមពិតទៅក្រោយប្រតិកម្មយើងទទួលបានតែ2ទេគឺចំហាយទឹកនិងឧស្ម័នម្យ៉ាងដែលគេលាក់តែគេប្រាប់ថាឧស្ម័ននោះឯងបំរែពណ៌ទឹកប្រូមចំណែកអេតាណុលមិនមែនកកើតក្រោយប្រតិកម្មទេគ្រាន់តែអេតាណុលមិនបានចូលរួមប្រតិកម្មសំណួរតើឧស្ម័នដែលកកើតនោះជាអ្វីបាទអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាបាទសំណួរកដើម្បីដឹងថាឧស្ម័នដែលកកើតជាអ្វីអ្នកទាំងអស់គ្នាជួយមើលក្រដាសព្រៀងមើលលោកគ្រូនៅលើក្រដាសខៀនសិនយើងធ្វើលំហាត់កុំខ្ជិលរឿងក្រដាសព្រៀងឲ្យសោះពេលខ្លះយើងអត់យល់តែយើងយកសមត្ថកម្មមកពិចារណាអ្នកទាំងនេះអាចដឹងថាចម្លើយនោះយ៉ាងម៉េចអញ្ចឹងទី1អេតាណុលយើងស្គាល់និមិត្តសញ្ញា CH2 CH2 OH ហើយលោកគ្រូទៅសេបែបនេះគាត់ចង់ពន្យល់យើងតាមពិតយើងអាចសរសេរថា CH3 CH2 OH ក៏បានការសរសេរបែបនេះងាយនឹងអ្នកបងប្អូនយល់អញ្ចឹងពេលគេឲ្យអេតាណុលឆ្លងកាត់អាលុយមីញ៉ូមអូអាលុយមីនដែលមានរូបមន្ត AL2O3 បាទអាលុយមីនដុតកម្ដៅនៅ400អញ្ចឹងលទ្ធផលគេថាទទួលបានចំហាយទឹកអញ្ចឹងយើងដឹងហើយទឹក H2O ឬក៏ H3OH ក្រោយនេះជាឧស្ម័នដែលគេសួររចឹងគាត់អាចដឹងបានសំតោវិញក្រោយនេះគឺ H ទេមិនមែន OH ទេ CH3 CH3 អញ្ចឹងយើងពិនិត្យមើលរូបមន្តស្ទើលៀតរបស់អេទីលកុលនៅអង្គប្រតិកោយើងឃើញកាបូន1មាន H មកក្រោម CH2 នេះមាន OH មកក្រោមមានន័យថាគេផ្ដាច់ទឹកចេញពីអាកុលផ្ដាច់ទឹកចេញពីអាកុលអញ្ចឹងកាបូន1នេះនៅសល់ដៃCH2 បាទចំណុចមូលនេះចំណុចនេះឯងដែលអ្នកទាំងពីរយកទៅភ្ជាប់គ្នាដើម្បីបានជាសម្ព័ន្ធកូវ៉ាឡង់2ជាន់អញ្ចឹងឧស្ម័នដែលយើងរងចាំថាតើឧស្ម័ននោះមានឈ្មោះដូចម្ដេចនិងរូបមន្តដូចម្ដេចគឺជា CH2 សម្ព័ន្ធ2ជាន់ CH2 អញ្ចឹងយើងឆ្លើយយ៉ាងងាយថាអ៊ុស្ម៉ានដែលកើតឡើង
ដែលកើតឡើងជាអូស្មានអេទីឡែនបាទអេទីឡែនដែលមានរូបមន្តសេ254ក៏បានរូបមន្តស្ទើលៀតសេ52សម្ព័ន្ធ2ជាន់សេ52ក៏បានពីព្រោះអូស្មាននេះឯងបញ្ជាក់គឺបង្ហើពណ៌ទឹករ៉ូមបាទយើងបើចូលអូស្មានអេទីឡែនទៅក្នុងទឹករ៉ូមទៅទឹករ៉ូមនឹងបាត់ពណ៌អស់បាទនេះជាចម្លើយទី1នៅក្នុងសំណួរកសំណួរកគេសួរយើងដល់ទៅ3សំណួរទី1គេសួរថាអូស្មានកើតឡើងជាអ្វីទី2គេឲ្យយើងសរសេរសមីការតុល្យការរបស់វាអ្នកទាំងអស់គ្នាត្រូវដឹងថាវានេះជាអ្នកណាវានេះគឺជាអេទីឡែនដែលយើងរកឃើញអមាញ់មិញហ្នឹងឯងជាមួយឌីប្រូមបាទអញ្ចឹងយើងសរសេរសមីការសមីការតុល្យការរវាងអេទីឡែននិងឌីប្រូមបាទនិងឌីប្រូមអញ្ចឹងយើងសរសេរជារូបមន្តស្ទើលៀតទៅបាទនេះជាអេទីឡែនបូកជាមួយឌីប្រូមក៏ស្ទើលៀតដែរទៅបាទពេលដែលអេទីឡែនមានប្រតិកម្មបូកជាមួយឌីប្រូមអេទីឡែនផ្ដាច់សម្ព័ន្ធ2ជាន់នៅសល់តែ1ជាន់ហើយអេឡិចត្រូនសេរីមកចាប់យកប្រូមម្នាក់មួយបាទឬក៏យើងអាចសរសេរផ្ដុំអញ្ចេះបានសេ254បូកជាមួយឌីប្រូមឌីឌីយ៉ាងដូចនេះ2បាទបញ្ចូលគ្នាតែម្ដងទៅបូកបញ្ចូលគ្នាតែម្ដងទៅគឺសេ254 BR ពីបាទនេះជាចម្លើយសមីការតុល្យការរវាងអេទីឡែនជាមួយទឹកប្រូមនៅក្នុងសំណួរកគេសួរយើងដល់ទៅ3សំណួរសំណួរចុងក្រោយឲ្យសមីការកំណត់វាដដែលវានេះជាអូស្មាន់អេទីឡែនកំណត់វាពីអេតាណុលមានន័យថាពាក្យកំណត់អេទីឡែនត្រូវតែនៅអង្គកកើតពីអេតាណុលអេតាណុលត្រូវតែនៅអង្គប្រតិកអញ្ចឹងសមីការតុល្យការតុល្យការកំណត់អេទីឡែន2អេទីលអាកុលបាទ2អេទីលអាកុលអញ្ចឹងសមីការនឹងឃើញបែបនេះយើងយកអេទីលអាកុលមកដាក់ខាងឆ្វេង CH3 CH2OH បាទព្រួយទៅគឺយើងបានអូស្មាន់អេទីឡែនបូកទឹកដូចយើងជាកនៅក្នុងក្រដាស់ព្រៀងអញ្ចឹងបាទអូស្មាន់អេទីឡែននេះជាសមីការទី3នៅក្នុងសំណួរកបាទអញ្ចឹងយើងបន្តសិនចាំបន្តិចទៀតលោកគ្រូនឹងបកស្រាយសំណួរខបន្តទៀតអស់នេះយើងនឹងបន្តទៀតលំហាត់យើងដដែលយើងនឹងបន្តសំណួរខនិងកទៅជាមួយគ្នាតែម្ដងយើងមើលសំណួរខមានការលំបាកជាងសំណួរកបន្តិចត្រង់ថាគេមិនបានប្រាប់ផលិតផលកកើតថាជាស្អីទេអញ្ចឹងអ្នកទាំងអស់គ្នាទៀមទាចាំកាលណាគេឲ្យចំហាយអេតាណុលប៉ះជាមួយទង់ដែងដុតកម្ដៅ
នៅ300អង្សាសេគេទទួលបានល្បាយអ៊ូស្ម័ន1ដែលកំណត់ញើសក្នុងបំពង់ត្រជាក់ហើយក្នុងភាពរាវវាឲ្យកកពណ៌លឿងជាមួយ24DNPH គឺ24Dinitrophenylidrazine និងប្រតិកម្មកញ្ចក់ឆ្លោះចំណុចមួយដែលអ្នកទាំងអស់គ្នាត្រូវដឹងពីថ្នាក់ទី11មកគឺប្រតិកម្មកញ្ចក់ឆ្លោះបាទខុសពីនឹងអ្នកទាំងនេះអត់អាចនឹកឃើញទេនឹកឃើញច្បាស់ជាងគេគឺប្រតិកម្មកញ្ចក់ឆ្លោះប្រតិកម្មកញ្ចក់ឆ្លោះគឺជាប្រតិកម្មសម្រាប់សម្គាល់អាល់ឌីអ៊ីតទាំងអស់អញ្ចឹងយើងចាប់ផ្ដើមទៅសេសមីការដើម្បីដឹងថាតើអ៊ូស្ម៉ាន់នោះជាអ្វីយើងប្រើក្រាស់ព្រៀងមួយផ្លែសិនអអេតាណុលនៅតែអេតាណុលដដែល CH2 CH2 OH ចាំដាក់ចេះវិញ CH3 CH OH បាទនៅតែពិបាកមើលដដែលតោះទៀតCH3 OH លោកទៅសេអញ្ចេះតាមប៉ុណ្ណឹងអត់ខុសគ្នាទេ CH3 CH2 OH យ៉ាមានបាត់ទេណា CH3 CH2 OH តែលោកទៅសេដើម្បីឲ្យយើងងាយយល់នៅពេលដែលឲ្យអេតាណុលឆ្លងកាត់ទង់ដែងដុតកម្ដៅតើប្រតិកម្មអ្វីកើតឡើងដែលហៅថាប្រតិកម្មកញ្ចក់ឆ្លោះពេលនោះប្រតិកម្មផ្ដាច់អ៊ីដ្រូសែនកើតឡើងគឺយើងផ្ដាច់អាតូមអ៊ីដ្រូសែន1របស់កាបូននីទីក្នុងអាកុលហើយអ៊ីដ្រូសែនមួយទៀតនៃបង្គុំអូហាអញ្ចឹងកាលណាវាដាច់អ៊ីដ្រូសែនម្នាក់មួយតើលទ្ធផលវាបានអីអញ្ចឹងយើងឃើញសេះ3នេះនៅដដែលអអានេះនៅសល់អូមកក្រោមសតដៃ1អានេះសតដៃ1អញ្ចឹងវាទៅជាសម្ព័ន្ធ2ជាន់ហាស់នេះនៅដដែលបានហាស់នៅអង្គកាតអញ្ចឹងអានេះឯងដែលយើងចង់រកមានតែអាល់ឌីអ៊ីតនេះឯងដែលមានប្រតិកម្មកញ្ចក់ឆ្លោះអញ្ចឹងតាមការព្យាករណ៍ក្នុងក្រដាស់ព្រៀងយើងអាចឆ្លើយសំណួរខនេះបានថាអ៊ូស្ម៉ាន់បាទអ៊ូស្ម៉ាន់នោះជាអេតាណាល់បាទអេតាណាល់មានរូបមន្តស្ទើលៀត CH3 CHO បាទនេះជាចម្លើយសំណួរទី1សម្រាប់សំណួរខគេសួរយើងបន្តទៀតថាសរសេរសមីការតុល្យកម្មនៃកំណរវាពីអេតាណុលបាទសមីការតុល្យកម្មកំណរវាវានឹងគឺអេតាណាល់នឹងឯងកំណរអេតាណាល់ពីអេតាណុលបាទអញ្ចឹងយើងយកអេតាណុលមកដាក់អង្គប្រតិកម្មហើយបង្កើតបានជាអេតាណាល់បូកអ៊ីដ្រូសែនបាទបូកអ៊ីដ្រូសែនកាលពីសំណួរកគេដកទឹកចេញពីអេតាណុល
បានអេទីឡែនមកដល់សំណុកខគេដកអ៊ីត្រូសែនចេញពីអេតាណុលយើងបានអេតាណាល់បាទនេះជាសមីការនៅក្នុងសំណុកខចំណែកសំណុកកងាយគេសួរឃ្លីថាតើអាលុយមីននិងទង់ដែងក្នុងប្រតិកម្មនៃពិសោធន៍ទាំងពីរគឺកនិងខមាននីតិជាអ្វីយើងសង្កេតឃើញនៅក្នុងសមីការទាំងពីរអាលុយមីញ៉ូមអុកស៊ីតក្តីទង់ដែងក្តីក៏អត់មានបានចូលរួមប្រតិកម្មទេចឹងចម្លើយរបស់យើងឆ្លើយយ៉ាងខ្លីថាអាលុយមីញ៉ូមអុកស៊ីតឬអាលុយមីននេះនឹងទង់ដែងក្នុងប្រតិកម្មទាំងពីរក្នុងប្រតិកម្មទាំងពីរអគេថាមាននីតិជាអ្វីយើងឆ្លើយតាមគេទៅមាននីតិជាកាតាលីករកាតាលីករបាទពីព្រោះកាតាលីករជួយបង្កើនល្បឿនប្រតិកម្មมันមាននីតិសម្រាប់ចូលរួមឬបាត់វិញអត់មានទេអញ្ចឹងកាតាលីករបាទចម្លើយរបស់លំហាត់លេខ19យើងទាំងកខកចប់ប៉ុណ្ណេះយើងនឹងជួបគ្នានៅក្នុងលំហាត់បន្តទៀត